ប្តីបើមិនបានម៉ែក្មេកអញ្ចឹងទេខ្ញុំសុខចិត្តមិនការប្តីបងស្រីគាត់មកទិញកៅអៅឲ្យកូនភាសាកូនគាត់អីខ្លីៗវាវាសប៊ីគីនីអីណាគ្នាគាត់ប្រាប់ថាគាត់មិនខ្វល់ទៅរឿងកូនគាត់ពាក់អីក៏ពាក់ទៅឲ្យតែកូនគាត់ស្រឡាញ់គាត់មិនខ្ជិលខ្វល់ពីមាត់ញាតសំខាន់គឺចិត្តកូនគាត់ស្រឡាញ់ណែគាត់ឆាប៊ីគីនីបកប៉ៅនឹងទៅមួយទៀតខ្ញុំណែបាត់កៅអៅឲ្យឡើងញ័រដៃអពេករំភើបមនុស្សស្រីដូចគ្នាយើងយកអារម្មណ៍ហ្នឹងឯងខែនេះគាត់យកមកដល់ពេលគាត់ចង់យកឈុតខ្លីនោះមួយទៀតមកមើលប៊ីគីនីអីមកមើលបាទធ្លុះធ្លាយល្មិចល្មាក៏មានដែរទៅតែជួបទេដូចបងស្រីនេះមួយគ្រប់ត្រនៅទង្វើគាត់100%រឿងការស្លៀកពាក់មួយហ្នឹងមិនតែហាមឃាត់ជីវិតគេទេមិនប្រកាសថាអ្នកស្លៀកពាក់ចិត្តចិត្តក៏វាល្អដែរមិនស្រួលនិយាយដើមគេឆ្ងល់តែអ្នកដែលគាត់ពាក់ខ្លីៗក៏មិនប្រកាសថាគេដូចអីដែលយើងគិតទេណាហ្នឹងគឺជាការគិតរបស់យើងខ្ញុំចង់ស្លៀកវែងវែងខ្ញុំចង់ស្លៀកអាខ្លីធ្លុះដល់ចង្កេះអញ្ចេះក៏ខ្ញុំស្លៀកបានដែរតែសួរថាចរិតខ្ញុំវាដូរទៅតាមកៅអៅអត់វាអត់មែនណាមនុស្សស្រីចង់ស្លៀកខ្លីចង់ស្លៀកអីប៊ីគីនីអីស្លៀកឲ្យហើយទៅជាក់ស្ដែងដល់អាវនេះអញ្ចឹងបើអ្នកចង់ពាក់អាវបាំងអីពីក្នុងក៏បាំងបានដែរតែខ្ញុំវាខ្ជិលទៅលោកអាវឲ្យអ្នកចិត្តខាងនិយាយដើមមួយសិនឈុតនេះឈុតទីយកប្តីចិនអាវក្រៅនេះអាវក្រៅបោះចិនហ្នឹងហើយកលីពេថាមើលថាមើលអូវ៉ាលីស៊ីយូឆៃណាទៅលើហើយអញឲ្យតែឃើញឈុតស្អាតស្អាតដើរលេងគឺចង់ញ័រអូវ៉ាលីតែម្ដងអាវដើរលេងអញ្ចឹងនិយាយពីថាដូរគ្រប់ម៉ូតែកៅអៅដែលខ្ញុំមានអារម្មណ៍ថាខ្ញុំស្លៀកឲ្យស្អាតនោះគឺឈុតដេក comfort ម៉ែញ៉ាំអីផ្លែផ្លែចេញទៅក្រៅញ៉ាំអីខ្ញុំទៅតែអញ្ចឹងអញខ្ញុំខ្ជិះខ្វល់ឥឡូវចេញមកពីហាងលក់ងុយទឹកងុយអីហើយធ្វើការ skin care សិនអូយបាក់វាមួយថ្ងៃមួយថ្ងៃតបចាប់ខ្ញុំដាច់យប់ជីវិតក៏កំសត់ម្ល៉េះមិនកើតទេចង់បានលុយតែសម្រាប់ក៏ត្រូវការដែរអញ្ចឹងយើងត្រូវតែធ្វើការបិទម៉ាស់លុយសេរីដើម្បីមកយើងមានសំណើមភ្លឺថ្លាមកវិញដូចទៀតនេះឃើញភ្នែកខ្ញុំវងខ្មៅហើយ Panda ជីជីព្រោះដែលបានដេកបានពួននេះទេហើយងើបព្រឹកទៀតហើយកាន់តែល្អសម្រាប់តែគាត់មានបញ្ហាឡើងមុនបត់ចឹងទៅមុខយើងវាត្រជាក់មុនយើងវាក្រាបអត់សូវខំខ្លាំងឬក៏ធ្វើឲ្យវារោលទៅកន្លែងផ្សេងផ្សេងដែលអត់មានទៀតហើយអសិនហ្នឹងយកមកលាបដៃលាបអីអត់បីបើអប់ដៃយើងសសលូនអញ្ចឹងទៅណែបកហើយចេញមកគឺមុខឡើងអួយអអមកឡើងកមុបមឹបតែថាទៅមកពីម៉ាស់គេល្អដែរទេបន្ទាប់មកគឺជំនាញបាទពីមុខនេះដល់មកធ្វើការចាសរោមជាមួយនឹង night cream រោមនេះនិយាយពីថាល្អម៉ែល្អចេអឹមដាក់ផ្លាច់មុខយើងត្រូវហ្មងណានេះមុខខ្ញុំសខ្លាំងដោយសារតាដឹងតរហងៃមកឡើងហោះហើយរោមនេះក៏ព្យាបាលបញ្ហាមុនដែរជាពិសេសជួយផ្ចិតរំរំធ្វើមុខយើងម៉ត់ហើយសទៀតលាបអាហ្នឹងហើយលាប skin care ក្រោយៗចូលបានល្អណាមិនថាការ make up ឬក៏ការលាប night cream មុនពេលចូលគេងទេនេះសាច់មុខខ្ញុំមិនទាន់លាប night cream ទេណានេះមើលពីចង្ងាយទៅឡើងគីឡូដាក់ចិត្តមកត្រូវភ្លើងយើងទៀតអ៊ុយអែមហួស night cream នេះក៏ទូនាទីគេព្យាបាលមុនដែរលើពីមុនហ្នឹងគឺបញ្ហាចំនឹងអាចរុយអីច្បាស់មិនបានវាច្បាច់មិនចេញទៅទិញថ្មីថ្ងៃមុននេះអូយសង្ស័យតែយកខ្លងមកខបន្ទប់ខ្ញុំរាល់ថ្ងៃគឺសិតតែអាខ្លង night cream ទាំងឯងពេញឡើងហ្មងខ្ញុំស្រឡាញ់ថងថាវាគឺជាប្រភេទលេសុតដែលជួយចិញ្ចឹមស្បែកយើងពីមួយថ្ងៃទៅមួយថ្ងៃពេលដែលយើងឈប់ប្រើទៅគឺអត់ខូចដូចយើងប្រើលេលាយទេអានេះខ្ញុំនិយាយតែលេលាយដែលខ្ញុំធ្លាប់ប្រើគឺខ្ញុំមានបញ្ហានឹងមែនអត់ប៉ះលេលាយគេដតីណាពេលខ្ញុំបដូរមកប្រើលេសុតមកគឺអ្នកនេះឃើញស្រាប់ហើយគឺថ្លាហ្មងណាអ្នកនេះមើលបានណាពីអាខាងលាបហើយនឹងអត់ទាន់លាបគឺវាគីឡូមានសំណើអានេះមុខខ្ញុំអត់ឡើងមុនផងប៉ុន្តែខ្ញុំលាបអាសិតតែព្យាបាលមុនទាំងអស់អញ្ចឹងវាបង្ការអត់ងាយឡើងមុនផ្ដេសប្រាស់ទេហើយមើលសម្បក night cream ខ្ញុំឲ្យកោអានេះតែមួយផ្នែកផងណានេះខ្ញុំប្រើខ្លួនឯងផ្ទាល់អត់ចេះតែកាន់ថតហើយប្រាប់ថាល្អឯងតេស្តទៅឃើញល្អពិតពិត។